អ្នកលើកបាល់របស់ក្រុមបាល់ទះជម្រើសជាតិជប៉ុននឹងមិនមានវត្តមានទូនឹងប៉ូឡូយឡើយក្រោយមានបញ្ហារបួសកីឡាករបាល់ទះរបស់ក្រុមបាល់ទះជម្រើសជាតិជប៉ុនម៉ាសាហិរ៉ូដែលជាអ្នកលើកបាល់ទី1ឬប្រិមិត្តស្គាល់ថាជាកីឡាករសេធើនឹងមិនមានវត្តមានឲ្យក្រុមបាល់ទះជម្រើសជាតិជប៉ុនប្រកួតទូនឹងក្រុមខ្លាំងប៉ូឡូយឡើយដោយសារទូរគេមានបញ្ហារបួសខណៈកន្លងទៅរូបគេបានជួយឲ្យក្រុមបាល់ទះជម្រើសជាតិជប៉ុនឈ្នះអាឡម៉ង់កាលពីថ្ងៃទី6ខែឧសភាឆ្នាំ2024កន្លងទៅនេះបញ្យោតាមការបញ្ជាក់ពីកីឡាករ UC Ishikawa ដើម្បីទទួលបានដំណឹងថ្មីថ្មីពីសារព័ត៌មានត្រយ៉ងសូមស្វែងរកត្រយ៉ង New នៅលើ Telegram និងចុចជួនជាការស្រេចក្រោយមានវត្តមានកីឡាករ Masahiro លោក Philip Plan ដែលជាគ្រូបង្វឹករបស់ក្រុមបាល់ទះជម្រើសជាតិជប៉ុនជនជាតិបារាំងបានដាក់កីឡាករ Oya និង Otsuka ចំនួនទៅក្នុងបញ្ជីកីឡាករ14នាក់ត្រៀមប្រកួតទូនឹងក្រុមបាល់ទះជម្រើសជាតិប៉ូឡូញសម្រាប់កីឡាករ Masahiro បច្ចុប្បន្នរូបគេមានវ័យ30ឆ្នាំដោយរូបគេគឺជាតួអង្គសំខាន់បានជួយឲ្យក្រុមបាល់ទះជម្រើសជាតិជប៉ុនឈ្នះជាច្រើនប្រកួតក្នុងការប្រកួតពានរង្វាន់ FIVB Volleyball Men Nation League ឆ្នាំ2024ជាក់ស្ដែងការប្រកួតចុងក្រោយគឺបានយកឈ្នះលើក្រុមបាល់ទះជម្រើសជាតិអាឡម៉ង់ដោយលទ្ធផល 3-2 កាលពីថ្ងៃទី6ខែឧសភាឆ្នាំ2024កន្លងទៅដែលយើងមកដឹងអំពីលទ្ធផលប្រកួតរបស់ក្រុមបាល់ទះជម្រើសជាតិជប៉ុនក្នុងការប្រកួតពានរង្វាន់ Nation League ឆ្នាំ2024ប្រកួតទី1ជប៉ុនយកឈ្នះអាហ្សង់ទីនដោយលទ្ធផល 3-1 ប្រកួតទី2ជប៉ុនបន្តឈ្នះសេប៊ីដោយលទ្ធផល 3-0 ប្រកួតទី3ជប៉ុនយកឈ្នះលើគុយបាដោយលទ្ធផល 3-2 ប្រកួតទី4ជប៉ុនចាញ់អ៊ីតាលីដោយលទ្ធផល 3-1 ប្រកួតទី5ជប៉ុនយកឈ្នះអ៊ីរ៉ង់ដោយលទ្ធផល 3-0 និងចុងក្រោយយកឈ្នះក្រុមបាល់ទះជម្រើសជាតិអាឡម៉ង់ដោយលទ្ធផល 3-2ដោយនេះក្រុមបាល់ទះជម្រើសជាតិជប៉ុននឹងត្រៀមជួបជាមួយនឹងក្រុមបាល់ទះជម្រើសជាតិប៉ូឡូញដែលជាក្រុមខ្លាំងពិភពលោកនៅថ្ងៃទី7ខែមិថុនាឆ្នាំ2024វេលាម៉ោង 7:20 នាទីយប់គួរដឹងថាការប្រកួតពានរង្វាន់ FIVB Volleyball Men Nation League ឆ្នាំ2024ត្រូវបានរៀបចំឡើងដោយស្ថាប័នបាល់ទះអន្តរជាតិហើយបានចាប់ដើមដំណើរការប្រកួតតាំងពីថ្ងៃទី21ខែឧសភាឆ្នាំ2024កន្លងទៅមានក្រុមចំនួន16មកពីតាមបណ្ដាទ្វីបនិងបញ្ចប់ទៅវិញនៅថ្ងៃទី30ខែមិថុនាឆ្នាំ2024ខាងមុខសូមអរគុណចំពោះការគាំទ្រ Top News